សម្រាប់បងប្អូនដែលចង់កែរូបភាពពីរូបភាពចាស់ចំនួន40ចំនួន50ឬក៏ចំនួនមុនប៉ុលពតពីរូបភាពសខ្មៅបៃតងសលឿងឲ្យទៅជារូបភាព color ឬក៏ 4K ដោយធម្មជាតិសូមមើលទៅលើកាន់ page របស់ខ្ញុំដែលឈ្មោះថាឡុងពន្លកខ្ញុំបានបង្ហាញពីរបៀបក្នុងការកែរូបភាពចំពោះពុកម៉ែបងប្អូនអាចយកទៅធ្វើបានងាយៗតែម្ដងហើយបើចំពោះពុកម៉ែបងប្អូនដែលគាត់តែងតែចូលទៅ comment នៅរូបភាពក៏ដូចជា page របស់គេដែលកែរូបភាពដោយប្រើកម្មវិធី Photoshop ឬក៏ Adobe Frame ផ្សេងផ្សេងទៀតដែលគេនឹងទារលុយពុកម៉ែបងប្អូនចំនួន20,000ទៅ10ដុល្លារក្តីអាចធ្វើការតាមខ្ញុំទៅមិនឲ្យអស់លុយ100ទេពីព្រោះថាយើងជួលគេតែងតែអស់លុយហើយប៉ុន្តែខ្ញុំចែករំលែកនេះគឺអត់អស់លុយទេជូនទៅកាន់អ្នកទាំងអស់គ្នាដោយប្រើប្រាស់នៅបច្ចេកវិទ្យា technology របស់ AI ដែលវាធ្វើការ generate ទៅលើរូបភាពដែលចាស់ចាស់ហ្នឹងឲ្យអ្នកទាំងអស់គ្នាថ្មីក៏ដូចជាអាចឃើញពីរូបភាពពុកម៉ែបងប្អូនក៏ដូចជាលោកយាយលោកតាដែលគាត់បានទទួលមរណភាពពីជំនាន់អិសរាជជនហ្នឹងអញ្ចឹងចូលមើលទៅហើយសាកធ្វើលេងទៅនឹងទទួលបានរូបភាពច្បាស់និងឃើញមុខពួកគាត់មួយសារទៀតហើយ។